អានជូនជាភាសាខ្មែរព្រះគម្ពីររ៉ូមចំពុក1ខ3ដល់ខ5គឺពីព្រះរាជបុត្រានៃព្រះដែលខាងឯសាច់ឈាមទ្រង់បានចាប់កំណើតក្នុងព្រះវង្សាលួងដាវីតតែខាងឯព្រះវិញ្ញាណនៃសេចក្តីពិតនោះបានសម្ដែងមកច្បាស់ថាទ្រង់ជាព្រះរាជបុត្រារបស់ព្រះពិតទាំងមានព្រះចេស្តាផងដោយទ្រង់បានរស់ពីស្លាប់ឡើងវិញគឺជាព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាដែលយើងខ្ញុំទទួលបានព្រះគុណនិងងារជាសាវកដោយសារទ្រង់សម្រាប់ឲ្យមនុស្សចុះចូលតាមសេចក្តីជំនឿនៅកណ្ដាលអស់ទាំងសះទុកជាប្រយោជន៍ដល់ព្រះនាមទ្រង់សូមព្រះបានប្រទានពរនៅក្នុងព្រះបន្ទូលព្រះអង្គដែលយើងឃើញនៅក្នុងព្រះគម្ពីររ៉ូមនៅទីនេះដែលយើងឃើញជាពិសេសនៅក្នុងខទី3បានប្រាប់ថាជាដំណឹងល្អពីព្រះរាជបុត្រានៃព្រះហើយយើងឃើញនៅក្នុងខ3ដដែលបានប្រាប់ថាខាងសាច់ឈាមទ្រង់បានចាប់កំណើតនៅក្នុងវង្សាលួងដាវីតនៅក្នុងខ4បានប្រាប់ថាខាងព្រះវិញ្ញាណនៃសេចក្តីពិតនោះបានបញ្ជាក់ប្រាប់ថាព្រះអង្គគឺជាព្រះរាជបុត្រានៃព្រះពិតហើយយើងឃើញនៅក្នុងខបន្ទាប់គឺបញ្ជាក់ថាព្រះវិញ្ញាណបានធ្វើទីបន្ទាល់ខាងព្រះវិញ្ញាណបរិសុទ្ធបានប្រកាសបានប្រាប់ថាព្រះអង្គមានព្រះជន្មរស់ឡើងវិញហើយទ្រង់គឺជាព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នានៅក្នុងការបង្រៀនជាច្រើនដែលនិយាយដែលបានប្រាប់យើងអំពីនិស្ស័យជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទមានអ្នកខ្លះគឺផ្ដោតទៅលើការដែលព្រះអង្គយាងមកក្នុងរូបអង្គជាមនុស្សមានសាច់មានឈាមហើយព្រះអង្គបានសុគតនៅលើឈើឆ្កាងទុកជាថ្លៃប្រោសលោះនៅអំពើបាបរបស់មនុស្សលោកហើយអ្នកខ្លះទៀតក៏បានបង្រៀនផ្ដោតទៅលើភាពជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គមានព្រះវត្តមានគង់នៅដោយអង្គទ្រង់តាំងពីអកលរហូតដល់ផុតកលក៏ប៉ុន្តែក៏មានការបង្រៀនជាច្រើនដែរដែលបង្រៀនមិនត្រឹមត្រូវតាមព្រះបន្ទូលនៃសេចក្តីពិតជាពិសេសដែលមានចែងនៅក្នុងព្រះគម្ពីរប៊ីបដែលបានបង្ហាញប្រាប់យើងអំពីនិស្ស័យជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទហើយនិស្ស័យជាមនុស្សរបស់អង្គព្រះយេស៊ូវគ្រីស្ទដោយគាត់បង្រៀនច្របូកច្របល់ចូលគ្នាអំពីការសុគតរបស់អង្គព្រះយេស៊ូវគ្រីស្ទហើយនឹងការរស់ឡើងវិញហើយដូច្នេះនៅថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយបងប្អូនទាំងអស់គ្នាដើម្បីឲ្យបានសិក្សាពិចារណាយល់អំពីព្រះបន្ទូលព្រះអង្គតើព្រះគម្ពីរដែលយើងបានអានអំបញ្ញមិញជាពិសេសនៅក្នុងព្រះគម្ពីររ៉ូមជំពូក1ខ3ដល់ខ5បានប្រាប់យើងបែបណាអំពីនិស្ស័យជាព្រះហើយនិងនិស្ស័យជាមនុស្សរបស់អង្គព្រះយេស៊ូវគ្រីស្ទនៅក្នុងចំណុចទី1ខ្ញុំចង់ឲ្យអស់លោកបងប្អូនពិចារណាអំពីនិស្ស័យជាព្រះយើងចែកឲ្យដាច់អំពីនិស្ស័យជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទនៅពេលដែលយើងនិយាយអំពីនិស្ស័យជាព្រះឬក៏ភាពជាព្រះដែលភាសាអង់គ្លេសហៅថា divine nature នៅពេលដែលនិយាយអំពីនិស្ស័យជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទនោះព្រះអង្គទ្រង់មិនដែលអខានជាព្រះសូម្បីតែមួយពេលឡើយគឺព្រះអង្គមានវត្តមានដោយអង្គទ្រង់តាំងពីអស់កលរហូតបំផុតកលហើយក៏អត់មានព្រះណាបង្កើតព្រះអង្គឲ្យคล้ายជាព្រះឬក៏ផ្ដល់កំណើតឲ្យទ្រង់ឲ្យមានវត្តមានជាព្រះដែរគឺព្រះអង្គគង់នៅដោយអង្គទ្រង់ដោយព្រះចេស្តាដោយសេរីល្អដោយប្រាជ្ញាញាណនិងដោយឫទ្ធានុភាពក្នុងរូបភាពជាព្រះគឺជាព្រះលើអស់ទាំងព្រះតាំងពីបំផុតកលមកហើយយើងឃើញនៅក្នុងព្រះគម្ពីរដំណឹងល្អយ៉ូហាននៅក្នុងជំពូក1ខ1ដល់ខ5បានប្រាប់យើងដែលព្រះអង្គទ្រង់ដែលមាននិស្ស័យជាព្រះនោះដែលព្រះអង្គមិនទាន់យកនិស្ស័យជាមនុស្សនៅឡើយដែលព្រះគម្ពីរបានហៅទ្រង់ព្រះនាមទ្រង់ថាជា Logos ជាព្រះបន្ទូលព្រះហើយបានប្រាប់ថាព្រះបន្ទូលដែលព្រះអង្គមានព្រះនាមហៅថាជាព្រះបន្ទូលឯងគឺព្រះអង្គគង់នៅប្រទល់ជាមួយនឹងព្រះវរបិតាដែលភាសាក្រិកហៅថា proston គឺនៅពីមុខគឺនៅពីមុខ proston theon គឺនៅចំពោះព្រះវត្តមាននៅចំពីមុខព្រះវរបិតាជាព្រះហើយជាព្រះវរបិតាអញ្ចឹងបើយើងនិយាយអំពីនិស្ស័យជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គអត់បានចាប់ផ្ដើម
ហើយព្រះអង្គក៏មិនបានមានអ្នកណាម្នាក់បានបង្កើតព្រះអង្គឲ្យខ្លាចទៅជាព្រះហើយព្រះអង្គក៏មិនបានមាននរណាម្នាក់តែងតាំងព្រះអង្គឲ្យខ្លាចជាព្រះដែរពោលគឺព្រះអង្គគង់នៅដោយអង្គទ្រង់គឺវត្តមានផងព្រះអង្គគង់នៅដោយឯងគឺអត់មានអ្នកណាម្នាក់ឬក៏អ្នកណាមួយបង្កើតព្រះអង្គឬក៏ផ្ដល់កំណើតឲ្យព្រះអង្គឬក៏ផ្ដល់កម្លាំងផ្ដល់ជាជំនួយឲ្យព្រះអង្គឲ្យបានរាប់คล้ายឬក៏កាន់តែចម្រើនខាងឯព្រះនោះដែរតែព្រះអង្គគឺជាព្រះដែលគង់នៅអកលជានិច្ចដូច្នេះយើងឃើញពីនិស្ស័យជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គមានប្រជញ្ញគង់នៅដោយអង្គទ្រង់ព្រះអង្គអត់មានអ្នកបង្កើតហើយព្រះអង្គក៏អត់មាននរណាម្នាក់ជួយឲ្យព្រះអង្គបានកាន់តែចម្រើនខាងឯព្រះដែរតែព្រះអង្គគឺជាព្រះដែលគង់នៅអកលជានិច្ចដូច្នេះសួរថាតើដំណើរទៅមុខទៀតតើព្រះអង្គនឹងមានពេលអវត្តមានឬក៏ស្លាប់ដែរឬទេនៅពេលដែលយើងនិយាយអំពីនិស្ស័យជាព្រះគឺព្រះទ្រង់អកលជានិច្ចទី1ទី2ព្រះមិនប្រែប្រួលមិនផ្លាស់ប្រែនៅពេលដែលយើងនិយាយអំពីមិនប្រែប្រួលឬក៏មិនផ្លាស់ប្រែនៅក្នុងភាពជាព្រះរបស់មនុស្សគឺមិនប្រែប្រួលទាំងពេលវេលាគឺមានន័យថាវ័យរបស់ព្រះក៏មិនអាចនឹងប្រែប្រួលដូចជាមនុស្សនឹងសត្វនឹងរបស់អ្វីផ្សេងទៀតដែលយើងស្គាល់ដែលប្រែប្រួលទៅតាមពេលវេលាប្រែប្រួលទៅតាមអាកាសធាតុប្រែប្រួលទៅតាមរដូវកាលតែសម្រាប់ព្រះវិញគឺព្រះអង្គគង់នៅដោយអង្គទ្រង់ព្រះអង្គមិនប្រែប្រួលគឺយើងនិយាយមួយម៉ាត់ព្រះអង្គមិនចេះចាស់ហើយព្រះអង្គក៏មិនចេះក្មេងគឺព្រះអង្គស្ថិតនៅក្នុងភាពមួយហៅថាភាពអកលនៅក្នុងកាលមួយហៅថាកាលដ៏អកលគឺមិនមែននៅក្នុងកាលរបស់យើងរាល់គ្នាដែលកំណត់ដោយពេលវេលានោះទេកាលរបស់ព្រះគឺជាកាលដ៏អកលគឺមិនកំណត់ដោយពេលវេលាគឺអកលជានិច្ចយើងមិនអាចនិយាយថាមួយថ្ងៃនៅក្នុងព្រះឬក៏មួយឆ្នាំនៅក្នុងព្រះនោះទេគឺដោយសារតែនៅក្នុងព្រះអត់មានកំណត់ពេលវេលាថ្ងៃខែឬឆ្នាំឬក៏ពេលវេលានាទីឬក៏ម៉ោងដូចជាយើងរាល់គ្នានៅលើផែនដីនេះគឺជាអ្វីដែលយើងនិយាយអំពីភាពជាព្រះដែលព្រះអង្គទ្រង់គង់នៅដោយអង្គទ្រង់ហើយព្រះអង្គស្ថិតស្ថេរព្រះអង្គមិនប្រែប្រួលគឺនៅអកលជានិច្ចគឺពេលវេលាផងព្រះអង្គប្រជញ្ញផងព្រះអង្គគឺមិនដូចជាយើងរាល់គ្នាទេដែលអាចប្រែប្រួលក្នុងពេលវេលាដូច្នេះសួរថាតើមានពេលណាមួយដែលព្រះអង្គអវត្តមានដោយការស្លាប់ឬក៏បាត់បង់ឬក៏យើងអាចនិយាយថានឿយហត់ក្នុងការដែលផ្ទុំឬក៏យើងនិយាយថាលងលក់ដែរឬទេជាការពិតនៅក្នុងព្រះគម្ពីរបានប្រាប់យើងជាច្រើនដងនិយាយអំពីនៃប្រៀបធៀបដើម្បីប្រើនៅក្នុងភាសាមនុស្សយើងឲ្យយើងយល់នៅពេលខ្លះព្រះបន្ទូលព្រះអង្គបានប្រាប់ថាព្រះអង្គបានដាក់ព្រះហស្ថផងព្រះអង្គពេលខ្លះព្រះអង្គបានព្រះគម្ពីរប៊ីបបានប្រាប់យើងថាព្រះអង្គទ្រង់តតមើលដោយប្រើដោយការភ្នែកដោយព្រះអង្គតតមើលហើយពេលខ្លះទៀតព្រះគម្ពីរប៊ីបក៏បានប្រាប់ថាចង្អេងស្លាបទ្រង់ហើយក៏ឃើញថានិយាយអំពីព្រះបាទទាទ្រង់ឬក៏បល្ល័ង្កទ្រង់គឺបានប្រើទៅតាមពេលនោះហើយនៅពេលខ្លះនៅក្នុងព្រះគម្ពីរទំនុកដំកើងក្តីគឺបានប្រាប់ថាសូមព្រះអង្គកុំផ្ទុំលក់ឡើយកុំផ្ទុំរលាវឡើយគឺនៅក្នុងសេចក្តីអធិដ្ឋានរបស់ពួកបរិសុទ្ធរបស់ព្រះអង្គអញ្ចឹងសួរថាតើព្រះអាចមានពេលនឿយហត់ឬក៏អវត្តមានឬក៏ដោយការណាមួយដែលមិនមានគង់នៅលើផែនដីឬក៏ពេលណាមួយដូចជាមនុស្សយើងដែរឬមួយក៏អត់បើយើងនិយាយភាពជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គគង់នៅអកលជានិច្ចគឺមិនដែលអខានដែលមិនមានវត្តមានរបស់អង្គព្រះយេស៊ូវគ្រីស្ទសូម្បីតែមួយពេលណាឡើយពីព្រោះព្រះអង្គគឺជាព្រះបើសិនជាព្រះអង្គទ្រង់អខានអវត្តមានសូម្បីតែមួយវិនាទីចុះនៅពេលនោះគឺព្រះអង្គប្រកាសជាមិនមែនជាព្រះគឺភាពជាព្រះមិនមែនសម្រាប់ព្រះយេស៊ូវទេពីព្រោះព្រះអង្គអវត្តមានដូចជារបស់ដែលបានបង្កើតមកដែរដោយសារតែព្រះអង្គគឺជាព្រះដូច្នេះព្រះអង្គទ្រង់ស្ថិតស្ថេរជានិច្ចមិនប្រែប្រួលហើយប្រជញ្ញផងព្រះអង្គគង់នៅអកលជានិច្ចនិស្ស័យជាព្រះផងព្រះអង្គគឺជានិច្ចរហូតតរៀងទៅអកលគឺអត់ប្រែប្រួលអត់ផ្លាស់ប្រែអត់ដែលអខាន
ព្រះវត្តមានផងព្រះអង្គគឺគង់នៅអកលជានិច្ចក៏ប៉ុន្តែនៅពេលដែលយើងអាននៅក្នុងព្រះបន្ទូលព្រះអង្គដែលយើងអាននៅក្នុងព្រះគម្ពីររ៉ូមចំពុក3បើសុំទោសគឺចំពុក1ខ3ដល់ខ5អំបញ្ញមិញដែលយើងនិយាយថាជាដំណឹងល្អអំពីព្រះរាជបុត្រានៃព្រះហើយព្រះអង្គខាងបាទដែលខាងឯសាច់ឈាមទ្រង់បានចាប់កំណើតក្នុងព្រះវង្សលួងដាវីតគឺព្រះបន្ទូលព្រះអង្គបានប្រាប់យើងយ៉ាងច្បាស់បានប្រាប់ថានៅក្នុងសាច់ឈាមគឺព្រះអង្គមកប្រសូតជាមនុស្សគឺមានន័យថាអង្គព្រះយេស៊ូវគ្រីស្ទគឺមិនមែនដូចជាមនុស្សយើងធម្មតាដែលយើងមនុស្សយើងគឺមានរូបបុគ្គលម្នាក់យើងហៅថាមនុស្សម្នាក់ហើយមាននិស្ស័យមួយគឺជានិស្ស័យមនុស្សហើយនិស្ស័យមនុស្សនឹងឯងគឺនិស្ស័យនៅក្នុងអំពើបាបដែលយើងកើតនៅក្នុងអំពើបាបរបស់អាដាមដែលមនុស្សដំបូងបានធ្វើបាបហើយអំពើបាបរបស់អាដាមទាំងបានធ្លាក់មកលើយើងទាំងអស់គ្នាដែលយើងកើតនៅក្នុងនិស្ស័យនៃអំពើបាបដូច្នេះមនុស្សគ្រប់គ្នាកើតនៅក្នុងអំពើបាបរបស់មនុស្សគឺមនុស្សទី1គឺអំពើបាបរបស់អាដាមគឺគ្រប់គ្នាកើតមកចុះចូលដោយស្ម័គ្រចិត្តដោយមិនបានមានបំណងទេអត់មាននរណាម្នាក់ចង់ទទួលបានការអាក្រក់ទេក៏ប៉ុន្តែមនុស្សបានកើតមកនៅក្នុងការអាក្រក់នោះគឺកើតមកក្នុងសេចក្តីក្រោធកើតមកក្រោមសេចក្តីក្រោធរបស់ព្រះកើតមកក្រោមបណ្ដាសាកើតមកក្រោមអំណាចនៃសេចក្តីស្លាប់ដោយសារតែអំពើបាបតែមួយរបស់អាដាមដូច្នេះអំពើបាបទាំងអស់នោះคล้ายទៅជាអំពើបាបរបស់មនុស្សទាំងអស់គ្នាតែយើងវិលនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទវិញដែលយើងដឹងអំបញ្ញមិញគឺព្រះអង្គគឺមាននិស្ស័យ2ទី1គឺព្រះអង្គជានិស្ស័យជាព្រះហើយនិស្ស័យជាព្រះអត់មានពេលចាប់ផ្ដើមហើយក៏មិនប្រែប្រួលគឺអត់ដែលផ្លាស់ប្រែម្ដងណាឡើយតែនៅពេលនេះគឺព្រះអង្គបានយកនិស្ស័យមួយទៀតហៅថាជានិស្ស័យជាមនុស្សដែលព្រះអង្គគឺជាអង្គបុគ្គលមានរូបមានសាច់ដូចជាយើងរាល់គ្នាហើយនៅក្នុងព្រះគម្ពីរកាឡាទីចំពុក4ខ4បានប្រាប់ថាដល់ពេលវេលាកំណត់មកដល់នោះអង្គព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រានៃព្រះអង្គទ្រង់មកប្រសូតតាមរយៈស្ត្រីក្រោមអំណាចក្រឹតវិន័យគឺព្រះអង្គបានមកប្រសូតដូចជាមនុស្សយើងធម្មតាបើយើងនិយាយទៅតាមច្បាប់នៃការកើតគឺព្រះអង្គនៅក្នុងផ្ទៃរបស់ស្ត្រីនៅពេលវេលាកំណត់ដូចជាមនុស្សយើងធម្មតាហើយព្រះអង្គបានប្រសូតដូចជាមនុស្សយើងធម្មតាហើយព្រះអង្គចាប់ផ្ដើមចម្រើនវ័យចម្រើនប្រជញ្ញដូចជាមនុស្សយើងធម្មតានៅពេលដែលនិយាយថាដូចជាមនុស្សយើងធម្មតាកើតមកតាមរយៈស្ត្រីដូចជាមនុស្សយើងធម្មតាគឺព្រះអង្គបានយកនិស្ស័យមួយទៀតគឺជានិស្ស័យជាមនុស្សដូចជាយើងរាល់គ្នាហើយនិស្ស័យជាមនុស្សដែលយើងដឹងគឺមនុស្សទាំងអស់កើតមកក្នុងនិស្ស័យនៃអំពើបាបនិស្ស័យនៃសេចក្តីស្លាប់ក៏ប៉ុន្តែដោយសារតែអ្នកតំណាងនៅចំពោះព្រះហើយនឹងសម្រាប់មនុស្សទាំងអស់គឺជាមនុស្សប្រុសដូច្នេះអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គបានយកកំណើតយកនិស្ស័យជាមនុស្សតាមរយៈស្ត្រីព្រហ្មចារីគឺមិនរាប់តាមបុរសតែរាប់តាមស្ត្រីគឺព្រះអង្គមិនបានមកប្រសូតតាមរយៈបុរសហើយនិងស្ត្រីរស់នៅជាមួយគ្នាដែលយើងនិយាយភាសាឲ្យអស់ទៅគឺរួមភេទជាមួយនឹងគ្នាភេទប្រុសភេទស្រីហើយប្រសូតបានជារូបអង្គព្រះយេស៊ូវគ្រីស្ទទេតែព្រះអង្គបានប្រសូតមកដោយអង្គទ្រង់បានយាងមកចុះមកទុំក្នុងផ្ទៃរបស់ស្ត្រីព្រហ្មចារីហើយយកនិស្ស័យយកការកកើតជាកំណើតដូចជាមនុស្សនៅក្នុងផ្ទៃរបស់អង្គរបស់នាងម៉ារីដែលជាព្រះមេដារបស់ព្រះអង្គខាងឯសាច់ឈាមគឺមកខ្ចីផ្ទៃរបស់ម៉ារីមកដើម្បីប្រសូតតែប៉ុណ្ណោះដូច្នេះនៅពេលដែលព្រះអង្គបានប្រសូតមកតាមរយៈស្ត្រីព្រហ្មចារីគឺព្រះអង្គអត់ជាប់នៅក្នុងនិស្ស័យនៃអំពើបាបនោះទេគឺព្រះអង្គនៅក្នុងនិស្ស័យបរិសុទ្ធក្នុងព្រះអង្គជាមនុស្សតែជាមនុស្សដែលមាននិស្ស័យបរិសុទ្ធដែលមានរូបអង្គបរិសុទ្ធមិនបានកើតមកក្នុងនិស្ស័យនៃអំពើបាបរបស់អាដាមដែលជាអ្នកតំណាងរបស់មនុស្សទេគឺព្រះអង្គបានប្រសូតមកតាមរយៈស្ត្រីដែលជាស្ត្រីមិននៅក្រោមបើយើងអាចនិយាយថាមិនជួបនៅក្នុងការរួមរយៈរវាងបុរសហើយនឹងស្ត្រីគឺព្រះអង្គបានប្រសូតមកតែតាមរយៈស្ត្រីនៅក្នុងន័យនេះគឺព្រះអង្គបានចម្រើនបានប្រសូតមកហើយបានចម្រើនវ័យឡើងហើយមានរូបអង្គដូចជាយើងរាល់គ្នា
ហើយនៅក្នុងព្រះគម្ពីរបានប្រាប់ថាជីវិតរបស់ព្រះអង្គគឺព្រះអង្គបានចម្រើនទាំងព្រះប្រាជ្ញាញាណហើយជាទីពេញចិត្តនៅចំពោះព្រះវរបិតាហើយជាទីពេញចិត្តនៅចំពោះមនុស្សទាំងអស់គឺមនុស្សបានពេញចិត្តដោយសារតែព្រះអង្គអត់មានទោសកំហុសអត់មានអ្វីតសោះទាំងនៅចំពោះព្រះហើយនិងចំពោះមនុស្សអត់មាននរណាមួយអាចរកកំហុសរបស់អង្គព្រះយេស៊ូវគ្រីស្ទឃើញឡើយនៅក្នុងរូបអង្គនេះនៅក្នុងព្រះគម្ពីរបានប្រាប់យើងថានិស្ស័យរបស់អង្គព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គបានប្រសូតមកនៅក្នុងនិស្ស័យជាមនុស្សតែជាមនុស្សដែលអត់មានអំពើបាបដែលនៅក្នុងព្រះគម្ពីរបានប្រាប់ថាព្រះអង្គបានមកបាទតែដែលខាងឯសាច់ឈាមដែលទ្រង់បានចាប់កំណើតនៅក្នុងវង្សលួងដាវីតដូច្នេះព្រះអង្គបានប្រសូតមកក្នុងវង្សលួងដាវីតតាមរយៈស្ត្រីព្រហ្មចារីដែលមាននាមថាម៉ារីហើយព្រះអង្គបានប្រសូតមកគឺទៅតាមសេចក្តីទំនាយដែលបានចែងនៅក្នុងព្រះគម្ពីរនៅតាមសេចក្តីសន្យាដែលបានសន្យាជាមួយនឹងអាដាមដែលជាមនុស្សដំបូងជាមួយនឹងពួកហោរាដែលបានថ្លែងប្រាប់អំពីរូបបែបដែលអង្គព្រះគ្រីស្ទទ្រង់ប្រសូតជាយ៉ាងណាទីកន្លែងណាដែលព្រះអង្គទ្រង់ប្រសូតហើយយើងឃើញនៅក្នុងខទី4បានប្រាប់ថាព្រះវិញ្ញាណបានបង្ហាញច្បាស់បានបញ្ជាក់ច្បាស់ថាអង្គព្រះយេស៊ូវគ្រីស្ទពិតជាអត់មានអំពើបាបអត់ជាប់នៅក្នុងនិស្ស័យនៃអំពើបាបមែនក៏ប៉ុន្តែបាទកន្លែងនេះគឺព្រះវិញ្ញាណបរិសុទ្ធបានប្រាប់ថាព្រះអង្គបានមានបច្ចុប្បន្នរស់ឡើងវិញអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គមានបច្ចុប្បន្នមានអំណាចមានចេស្តារស់ឡើងវិញហេតុអីពីព្រោះអ្នកដែលនៅក្នុងនិស្ស័យនៃអំពើបាបគឺមានន័យថាកើតនៅក្នុងអំពើបាបគឺត្រូវតែស្លាប់គ្រប់គ្នាត្រូវតែស្លាប់ដូច្នេះសំណួរសួរថាតើអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់សុគតដូចជាមនុស្សដទៃផ្សេងទៀតហើយនៅក្នុងអំពើបាបដែលត្រូវការព្រះសង្គ្រោះឬក៏ត្រូវការនរណាម្នាក់ជួយព្រះអង្គរួចចេញអំពីអំណាចនៃសេចក្តីស្លាប់ដោយសារតែគ្រប់គ្នាជាប់នៅក្នុងសេចក្តីស្លាប់ឬមួយក៏យ៉ាងណាជាការពិតនៅក្នុងព្រះគម្ពីរពេលខ្លះបានប្រាប់ថាព្រះវរបិតាបានប្រោសឲ្យព្រះយេស៊ូវគ្រីស្ទទ្រង់មានបច្ចុប្បន្នរស់ឡើងវិញពេលខ្លះទៀតបានប្រាប់ថាព្រះវិញ្ញាណបរិសុទ្ធបានប្រោសឲ្យទ្រង់មានបច្ចុប្បន្នរស់ឡើងវិញហើយព្រះបន្ទូលព្រះអង្គដដែលជាពិសេសគឺអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់ផ្ទាល់ដែលព្រះអង្គមានបន្ទូលទៅកាន់សិស្សរបស់ព្រះអង្គនៅក្នុងព្រះគម្ពីរដំណឹងល្អយ៉ូហានជំពូក10ព្រះអង្គប្រាប់ថាព្រះអង្គមានអំណាចនឹងដាក់ជីវិតរបស់ព្រះអង្គចុះគឺព្រះអង្គបានមានបន្ទូលប្រាប់ថាព្រះអង្គគឺជាអ្នកកង្វាលដ៏ល្អហើយព្រះអង្គបានមានអំណាចដាក់ជីវិតរបស់ព្រះអង្គចុះហើយព្រះអង្គមានអំណាចនឹងយកមកវិញគឺអត់មាននរណាម្នាក់អាចនឹងយកជីវិតយកប្រជញ្ញរបស់ព្រះអង្គបានឡើយគឺការដែលព្រះអង្គសុគតគឺអត់មាននរណាម្នាក់ធ្វើឲ្យព្រះអង្គសុគតឬក៏អំណាចនៃអំពើបាបនាំឲ្យព្រះអង្គសុគតនោះទេក៏ប៉ុន្តែព្រះគម្ពីរបានប្រាប់គឺអង្គព្រះយេស៊ូវគ្រីស្ទទ្រង់ផ្ទាល់ព្រះអង្គប្រាប់ថាព្រះអង្គបានដាក់ជីវិតរបស់ព្រះអង្គចុះគឺមានន័យថាព្រះអង្គទ្រង់ស្ម័គ្រព្រះជន្មស្ម័គ្រព្រះតីដើម្បីប្រគល់ព្រះជន្មរបស់ព្រះអង្គឲ្យត្រូវសុគតហេតុអីពីព្រោះគ្រប់គ្នាមានបាបហើយគ្រប់គ្នាជាប់នៅក្នុងសេចក្តីស្លាប់គឺស្លាប់នៅក្នុងអំពើបាបហើយមិនអាចនឹងមាននរណាម្នាក់ជួយឲ្យរួចចេញពីអំណាចនៃអំពើបាបបានឡើយដូច្នេះហើយអង្គព្រះយេស៊ូវគ្រីស្ទដែលជាអង្គបរិសុទ្ធដែលអត់មានអំពើបាបដែលកើតប្រសូតមកក្នុងនិស្ស័យជាមនុស្សដែលបរិសុទ្ធអត់មានបាបគឺព្រះអង្គស្ម័គ្រទទួលយកសេចក្តីស្លាប់ដែលព្រះអង្គអត់មានបាបតលសោះដែលព្រះអង្គមិនជាប់នៅក្នុងអំណាចមិននៅក្រោមអំណាចនៃអំពើបាបតលសោះដូច្នេះព្រះអង្គទ្រង់ស្ម័គ្រក្នុងការដែលសុគតហើយនៅក្នុងព្រះគម្ពីរម៉ាកុសជំពូក10ខ40បានប្រាប់ថាព្រះអង្គបានសុគតបានស្ម័គ្រសុគតដើម្បីឲ្យមនុស្សជាច្រើនទទួលបាននៅសេចក្តីសង្គ្រោះមនុស្សជាច្រើនបើយើងវិលទៅក្នុងព្រះគម្ពីរយ៉ូហានជំពូក10វិញគឺបានប្រាប់ថាគឺជាអ្នកដែលព្រះវរបិតាបានប្រទានឲ្យព្រះអង្គគឺពួកអ្នកដែលជ្រើសរើសដែលព្រះគម្ពីរអេពីសូតជំពូក1ខ4ហើយដល់ខ6បានប្រាប់ថាព្រះបានប្រទានព្រះបានដៅចំណាំយើងរាល់គ្នាបានដៅចំណាំហើយអ្នកដែលព្រះអង្គបានដៅចំណាំនឹងឯងគឺជាអ្នកដែលព្រះបានជ្រើសរើសនៅក្នុងព្រះគម្ពីររ៉ូមជំពូក8បានប្រាប់ថាគឺជាអ្នកដែលព្រះបានជ្រើសរើសហើយអ្នកដែលព្រះជ្រើសរើសនឹងឯងគឺទទួលបានសេចក្តីសង្គ្រោះតម្រូវឲ្យទទួលបាននៅសេចក្តីសង្គ្រោះគឺនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទដូច្នេះគឺការដែលសង្គ្រោះទទួលបានសេចក្តីសង្គ្រោះនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទមិនមែនគ្រាន់តែជឿលើព្រះយេស៊ូវគ្រីស្ទនោះទេតែជឿលើព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គស្ម័គ្រសុគត
ជំនួសអំពើបាបរបស់មនុស្សទាំងអស់នោះយើងរាល់គ្នាដែលជាអ្នកដែលព្រះបានដៅចំណាំយើងរាល់គ្នាដែលជាអ្នកដែលព្រះវរបិតាបានជ្រើសរើសដូច្នេះអ្នកដែលព្រះជ្រើសរើសអំពើបាបសេចក្តីស្លាប់របស់អ្នកដែលព្រះវរបិតាបានជ្រើសរើសទាំងអស់គឺធ្លាក់ទៅលើអង្គព្រះយេស៊ូវគ្រីស្ទគ្រប់ទាំងអំពើទុច្ចរិតគ្រប់ទាំងអំពើបាបនិស្ស័យនៃអំពើបាបគឺបានធ្លាក់ទៅលើអង្គព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គអត់មានទោសសោះក៏ប៉ុន្តែព្រះអង្គបានត្រឡប់ក្លាយជាតួនៃអំពើបាបជំនួសយើងរាល់គ្នាដែលព្រះអង្គគឺជាមនុស្សបរិសុទ្ធដូច្នេះសំណួរសួរថាតើការសគត់នៅលើជើងឆ្កាងតើព្រះអង្គសគត់តែនិស្ស័យជាព្រះឬក៏សគត់ទាំងនិស្ស័យជាព្រះហើយនឹងនិស្ស័យជាមនុស្សនៅកន្លែងនេះដែលមានការបង្រៀនជាច្រើនមានលោកគ្រូបង្រៀនគ្រូអធិប្បាយគ្រូអ្នកផ្សាយនឹងល្អជាច្រើនគាត់ច្រើនតែច្បោកច្បល់ជាមួយគ្នាគឺគាត់និយាយថាព្រះយេស៊ូវគ្រីស្ទបានសគត់ជំនួសអំពើបាបយើងគឺគាត់អត់បានបញ្ជាក់ប្រាប់ថាតើការដែលព្រះអង្គសគត់គឺសគត់ក្នុងរូបភាពក្នុងនិស្ស័យជាមនុស្សឬក៏សគត់ក្នុងនិស្ស័យជាព្រះបងប្អូនត្រូវចាំព្រះទ្រង់មិនដែលបានមាននរណាម្នាក់បង្កើតព្រះអង្គឲ្យខ្លាយជាព្រះឡើយគឺព្រះវត្តមាននិស្ស័យជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទគឺមានតាំងពីអកលមកហើយនិស្ស័យជាព្រះរបស់អង្គព្រះយេស៊ូវគ្រីស្ទគឺនៅស្ថិតស្ថេរអកលជានិច្ចព្រះអង្គអត់បានកំណត់ឲ្យដោយពេលវេលាព្រះអង្គក៏អត់ដែលអខានចេញអំពីបាត់បង់សូម្បីតែមួយវិនាទីណាឡើយដូច្នេះការដែលយើងនិយាយថាព្រះយេស៊ូវគ្រីស្ទព្រះអង្គបានសគត់គឺមិនមែនសគត់ខាងនិស្ស័យជាព្រះនោះទេគឺខាងឯព្រះអង្គមិនសគត់ទេតែព្រះអង្គសគត់ខាងឯរូបអង្គជាមនុស្សខាងនិស្ស័យជាមនុស្សដែលជាមនុស្សមានសាច់មានឈាមដូចយើងរាល់គ្នាគឺព្រះអង្គសគត់ខាងឯមនុស្សហើយខាងឯមនុស្សនិស្ស័យជាមនុស្សផងព្រះអង្គគឺព្រះអង្គស្ម័គ្រមិនមែនមាននរណាម្នាក់សម្លាប់ឬក៏មិនមែនមាននរណាម្នាក់នាំឲ្យស្លាប់នោះទេមានអ្វីមួយនាំឲ្យស្លាប់ដូចជាយើងដែលនៅក្នុងអំណាចនៃសេចក្តីស្លាប់គឺសេចក្តីស្លាប់ដាក់ទោសឲ្យត្រូវស្លាប់នោះទេគឺមិនមែនដូចជាមនុស្សយើងទេគឺព្រះអង្គស្ម័គ្រសគត់ដោយព្រះបន្ទូលព្រះអង្គបានបញ្ជាក់យ៉ាងច្បាស់បានប្រាប់ថាព្រះអង្គបានដាក់ព្រះជន្មក្នុងព្រះអង្គចោះហើយការដែលដាក់ចុះនេះឯងគឺព្រះអង្គមានអំណាចនឹងយកមកវិញការដែលដាក់ចុះគឺនៅក្នុងនិស្ស័យជាព្រះគឺព្រះអង្គបានដាក់និស្ស័យជាមនុស្សគឺដាក់ឲ្យត្រូវស្លាប់តែនិស្ស័យជាព្រះផងព្រះអង្គគឺមិនដែលស្លាប់មិនដែលអខានឡើយដូច្នេះហើយនៅពេលដែលនិយាយអំពីការសគត់របស់អង្គព្រះយេស៊ូវគ្រីស្ទគឺមិនមែនសគត់ខាងនិស្ស័យជាព្រះនោះទេតែសគត់ខាងនិស្ស័យជាមនុស្សដែលព្រះអង្គគឺជាព្រះ 100% ហើយព្រះអង្គគឺជាមនុស្ស 100% ដោយសារតែការសគត់ខាងនិស្ស័យជាមនុស្សដូច្នេះព្រះអង្គមានអំណាចនឹងប្រោសឲ្យរូបអង្គដែលព្រះអង្គបានដាក់ចុះនេះគឺព្រះអង្គមានអំណាចនឹងលើកមកវិញដកយកមកវិញគឺព្រះអង្គដកយកមកវិញនៅរូបអង្គដែលបានសគត់នោះគឺយកចេញពីការស្លាប់ឡើងវិញពីព្រោះព្រះអង្គបានដាក់ចុះដាក់ឲ្យជាប់នៅក្នុងសេចក្តីស្លាប់ដោយសារតែអំពើបាបអំពើរំលងរបស់ពួកបរិសុទ្ធពួករើសតាំងរបស់ព្រះអង្គពោលគឺអំពើបាបរបស់បងប្អូនហើយនឹងខ្ញុំគឺបានធ្លាក់ទៅលើរូបអង្គរបស់អង្គព្រះយេស៊ូវគ្រីស្ទដែលនៅក្នុងរូបភាពជាមនុស្សក្នុងនិស្ស័យជាមនុស្សហើយអង្គព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គដែលជាមនុស្សដែលមាននិស្ស័យជាមនុស្សគឺព្រះអង្គបានជាប់ឆ្កាងគឺនៅលើឈើឆ្កាងគ្រប់ទាំងអំពើបាបគ្រប់ទាំងអំពើរំលងទាំងអស់បានធ្លាក់លើអង្គទ្រង់នៅលើឈើឆ្កាងគឺអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គបានមានបន្ទូលប្រកាសជាសាធារណៈបានប្រាប់ថាការស្រេចហើយការស្រេចហើយគឺមានន័យថាគ្រប់ទាំងសេចក្តីសង្គ្រោះការទាមទារនៅក្នុងអំណាចនៃក្រឹតវិន័យទាំងអំបាលម៉ានគឺបានសម្រេចនៅក្នុងសេចក្តីសុគតរបស់អង្គព្រះយេស៊ូវគ្រីស្ទគឺគ្រប់ទាំងឈ្នួលនៃសេចក្តីស្លាប់ការទូទាត់នៃសេចក្តីស្លាប់ទោសនៃអំពើបាបទាំងអំបាលម៉ានគឺបានសម្រេចនៅលើឈើឆ្កាងគឺព្រះអង្គបានប្រាប់ថាការស្រេចហើយគឺអត់ត្រូវការធ្វើអ្វីទៀតអត់ត្រូវការដង្វាយឬក៏អ្វីផ្សេងទៀតដើម្បីជួយបន្ថែមឲ្យរួចចេញអំពីបណ្ដាសានៃអំពើបាបឲ្យរួចចេញអំពីទោសនៃអំពើបាបនោះទេគឺអត់មានទៀតតលសោះពីព្រោះគ្រប់ទាំងអំពើបាបគ្រប់ទាំងអំពើរំលង
ហើយនឹងការទូទាត់ទាំងអម្បាលម៉ាននៅក្នុងក្រឹតវិន័យដែលតម្រូវឲ្យមនុស្សធ្វើគឺបានសម្រេចនៅលើអង្គព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គបានសម្រេចនៅលើឈើឆ្កាងដែលព្រះអង្គបានប្រាប់ថាការស្រេចហើយដូច្នេះការស្រេចហើយអំពើបាបទាំងអស់គឺបានបញ្ចប់នៅលើឈើឆ្កាងហើយដោយសារតែការដែលស្រេចហើយនៅលើឈើឆ្កាងនោះគឺព្រះអង្គបានមានបន្ទូលទៅកាន់ព្រះវរបិតាប្រាប់ថាព្រះវរបិតាអើយទូលបង្គំសូមប្រគល់វិញ្ញាណទៅកាន់ទ្រង់វិញតែព្រះគម្ពីរបានប្រាប់ថារូបកាយនឹងទៅជាដីវិញ្ញាណនឹងដែលមកអំពីព្រះនឹងទៅឯព្រះវិញដូច្នេះព្រះអង្គសួរថាតើនៅពេលដែលអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គសុគតតើព្រះវិញ្ញាណរបស់ព្រះអង្គទៅទីណាវិញ្ញាណនៅក្នុងនិស្ស័យជាមនុស្សគឺព្រះអង្គទៅឯព្រះវរបិតាភ្លាមនោះរំពេចដែលព្រះអង្គបានប្រាប់ថាទូលបង្គំប្រគល់វិញ្ញាណឲ្យទ្រង់វិញគឺរំពេចនោះឯងវិញ្ញាណរបស់អង្គព្រះយេស៊ូវគ្រីស្ទបានទៅជួបនៅឯព្រះវរបិតានៅនគរឋានសួគ៌គឺនៅចំពោះព្រះវត្តមានរបស់ព្រះវរបិតាដោយមានទេវតាហែហោមសាទរដោយសារតែអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គបានមកដាក់ប្រជញ្ញក្នុងព្រះអង្គចុះហើយបានជោគជ័យទៅលើសេចក្តីស្លាប់គឺអំណាចនៃសេចក្តីស្លាប់អំពើបាបទាំងអម្បាលម៉ានក្រឹតវិន័យដែលបានតម្រូវឲ្យមនុស្សធ្វើឲ្យបានគ្រប់លក្ខនៅចំពោះព្រះឲ្យបានបរិសុទ្ធដែលព្រះគម្ពីរបានប្រាប់ថាចូលឲ្យអ្នករាល់គ្នាបានបរិសុទ្ធត្បិតអញជាព្រះបរិសុទ្ធដូច្នេះគឺអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបំពេញគ្រប់ទាំងក្រឹតវិន័យទាំងអស់ហើយឲ្យអ្នកដែលនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទទាំងអម្បាលម៉ានគឺត្រឡប់ក្លាយទៅជាអ្នកសុចរិតអ្នកបរិសុទ្ធនៅចំពោះព្រះដោយសារតែការសុគតរបស់អង្គព្រះយេស៊ូវគ្រីស្ទដូច្នេះសួរថាតើព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គយាងទៅណាព្រះវិញ្ញាណដែលព្រះអង្គបានសុគតដែលព្រះអង្គមានបន្ទូលថាព្រះវរបិតាអើយទូលបង្គំប្រគល់វិញ្ញាណទូលបង្គំទៅទ្រង់វិញវិញ្ញាណទៅណាព្រះគម្ពីរបានប្រាប់ច្បាស់គឺមិនបានទៅឋាននរកឬក៏ឋានឃុំព្រលឹងមនុស្សស្លាប់ឬក៏ទៅកន្លែងណាឬក៏ជាប់នៅក្នុងភ្នូរនោះឡើយតែវិញ្ញាណរបស់ព្រះអង្គបានប្រគល់ឲ្យព្រះវរបិតាវិញគឺនៅចំពោះព្រះវត្តមានរបស់ព្រះគឺវិញ្ញាណខាងនិស្ស័យជាមនុស្សបានទៅជួបនៅឯព្រះគឺរូបរួមនៅក្នុងនិស្ស័យជាព្រះហើយនឹងនិស្ស័យជាមនុស្សដូច្នេះអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គសុគតខាងនិស្ស័យជាមនុស្សនិស្ស័យជាព្រះគឺព្រះអង្គនៅអកលជានិច្ចហើយវិញ្ញាណផងព្រះអង្គពេលសុគតទៅណាគឺទៅជួបព្រះវរបិតានៅនគរឋានសួគ៌អត់ទៅប្រកាសដំណឹងល្អឋានឃុំព្រលឹងមនុស្សស្លាប់ទេហើយក៏មិនជាប់នៅក្នុងភ្នូរឬក៏ទៅជួបយមរាជយមបាលអីដែរតែទៅជួបព្រះដែលនៅក្នុងរូបអង្គបរិសុទ្ធគឺរួបរួមគ្នាក្នុងព្រះត្រីឯកនៅក្នុងនិស្ស័យផងព្រះអង្គដែលជានិស្ស័យជាមនុស្សវិញ្ញាណជានិស្ស័យជាមនុស្សហើយនឹងព្រះវិញ្ញាណក្នុងនិស្ស័យជាព្រះលុះ3ថ្ងៃក្រោយមកគឺព្រះយេស៊ូវគ្រីស្ទព្រះដដែលបានមានបច្ចុប្បន្នរស់ឡើងវិញដោយនៅព្រះចេស្តានៅកន្លែងនេះគឺបងប្អូនត្រូវចាំសេចក្តីសង្គ្រោះដ៏គ្រប់លក្ខរបស់មនុស្សគឺនៅលើឈើឆ្កាងមិនមែននៅក្នុងភ្នូរនោះទេគឺព្រះយេស៊ូវគ្រីស្ទបានប្រាប់ថាការស្រេចហើយគឺនៅក្នុងបាទសំទោសនៅលើឈើឆ្កាងមិនមែនព្រះអង្គបានមានបច្ចុប្បន្នរស់ឡើងវិញហើយព្រះអង្គប្រាប់ថាការស្រេចហើយនោះទេគឺនៅពេលដែលព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញគឺព្រះអង្គអត់បានមានបន្ទូលប្រាប់ថាសេចក្តីសង្គ្រោះគឺបានសម្រេចដោយសារតែខ្ញុំរស់ឡើងវិញគឺព្រះអង្គមិនបានមានបន្ទូលបញ្ជាក់អញ្ចឹងឬក៏ប្រាប់បែបដូច្នោះទេតែព្រះអង្គប្រាប់ថាសេចក្តីសង្គ្រោះគឺបានស្រេចនៅលើឈើឆ្កាងគឺការស្រេចហើយនៅលើឈើឆ្កាងក៏ប៉ុន្តែការដែលព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញដូចជាអ្វីដែលសាវកប៉ុលបានប្រាប់នៅក្នុងព្រះគម្ពីររ៉ូមចំពុក1ខទី4ដែលយើងបានអានអំបញ្ញមិញបានប្រាប់ថាព្រះវិញ្ញាណបានប្រកាសព្រះវិញ្ញាណបានសម្ដែងព្រះវិញ្ញាណបានបញ្ជាក់ថាព្រះអង្គមានប្រជញ្ញរស់ឡើងវិញគឺការដែលរស់ឡើងវិញគឺជាការបញ្ជាក់ជាភ័ស្តុតាងបញ្ជាក់ប្រាប់ថាព្រះអង្គទី1ក្នុងរូបអង្គជាមនុស្សហើយនិស្ស័យជាមនុស្សព្រះអង្គអត់នៅក្នុងអំណាចនៃអំពើបាបគឺព្រះអង្គអត់ជាប់នៅក្នុងអំពើបាបដែលត្រូវស្លាប់នោះទេគឺព្រះអង្គមានអំណាចលើសេចក្តីស្លាប់ដែលសាវកប៉ុលបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរកូរិនថូសទី1ចំពុក15បានប្រាប់ថាតើត្រនិចនៃសេចក្តីស្លាប់នៅឯណាត្រនិចនៃសេចក្តីស្លាប់គឺជាក្រឹតវិន័យហើយក្រឹតវិន័យគឺនាំឲ្យស្លាប់តែនៅពេលនេះព្រះយេស៊ូវគ្រីស្ទព្រះអង្គមានប្រជញ្ញរស់ឡើងវិញដូច្នេះសេចក្តីស្លាប់អត់មានអំណាចលើព្រះអង្គនោះទេហើយអស់អ្នកដែលនៅក្នុងព្រះយេស៊ូវគ្រីស្ទក៏មិនជាប់នៅក្នុងអំណាចនៃសេចក្តីស្លាប់ដែរពីព្រោះ
ព្រះយេស៊ូវគ្រីស្ទព្រះអង្គបានសគត់ជំនួសពួកបរិសុទ្ធរបស់ផងព្រះអង្គហើយគឺសេចក្តីស្លាប់អត់មានអំណាចទៅលើអ្នកដែលនៅក្នុងព្រះយេស៊ូវគ្រីស្ទទៀតទេដូច្នេះព្រះវិញ្ញាណបរិសុទ្ធបានបញ្ជាក់បានប្រាប់ថាព្រះអង្គមានបជនរស់ឡើងវិញហើយព្រះអង្គពិតជាព្រះមែនក្នុងនិស្ស័យជាព្រះអង្គព្រះវិញ្ញាណបានប្រាប់ថាព្រះអង្គពិតជាព្រះមែនក្នុងនិស្ស័យជាមនុស្សគឺបានប្រាប់ថាព្រះអង្គមិនជាប់នៅក្នុងសេចក្តីស្លាប់ទេព្រះអង្គមានរូបសាច់រស់ឡើងវិញទាំងមានរូបសាច់ហើយបញ្ជាក់ព្រះគម្ពីរបានប្រាប់ថាព្រះអង្គបានរស់នៅលើផែនដីនេះរយៈពេល40ថ្ងៃហើយព្រះអង្គបានដើរជាមួយពួកសិស្សយាងជាមួយពួកសិស្សទាំងបង្រៀនពួកគេអំពីការកែប្រែចិត្តហើយព្រះអង្គបានបរិភោគជាមួយនឹងគេហើយព្រះអង្គបានសម្រាកជាមួយនឹងគេទាំងនៅប្រទេសស្ដាដែលមនុស្សជាច្រើនបានឃើញព្រះអង្គបានយាងជាមួយដើរជាមួយនឹងព្រះអង្គហើយបានសរសើរនឹងការព្រះដោយសារតែព្រះយេស៊ូវគ្រីស្ទព្រះអង្គពិតជាព្រះហើយព្រះអង្គមានបជនរស់ឡើងវិញដូច្នេះសួរថាព្រះយេស៊ូវគ្រីស្ទដូចជាមនុស្សដទៃផ្សេងទៀតអត់គឺព្រះយេស៊ូវគ្រីស្ទគឺដូចជាមនុស្សដទៃទៀតដោយសារព្រះអង្គបានប្រសូតមកតាមរបៀបរបស់មនុស្សតែអ្វីដែលមិនដូចនោះគឺព្រះអង្គប្រសូតមកតាមរយៈស្ត្រីព្រហ្មចារីព្រះអង្គអត់មានអំពើបាបនៅក្នុងនិស្ស័យជាមនុស្សព្រះអង្គអត់មានអំពើបាបហើយនៅក្នុងនិស្ស័យជាមនុស្សដដែលគឺព្រះអង្គជាមនុស្សដែលមិនប្រព្រឹត្តអំពើបាបតរសោះតែព្រះអង្គស្ម័គ្រសុគតដើម្បីសងថ្លៃនៃអំពើបាបទាំងអស់គ្នារបស់មនុស្សទាំងអស់ដែលជាអ្នកដែលព្រះវរបិតាបានជ្រើសរើសហើយជាអ្នកដែលបានប្រគល់ឲ្យព្រះអង្គហើយនៅពេលនេះគឺព្រះវិញ្ញាណបរិសុទ្ធបានបញ្ជាក់ប្រាប់ថាអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាព្រះហើយព្រះអង្គមានព្រះវត្តមានគង់នៅអកលជានិច្ចដូច្នេះខ្ញុំសង្ខេបឡើងវិញនៅក្នុងព្រះបន្ទូលដែលសាវកប៉ុលបានប្រាប់មកដល់យើងរាល់គ្នាដែលព្រះវិញ្ញាណបរិសុទ្ធបានមានបន្ទូលតាមរយៈសាវកប៉ុលនៅក្នុងព្រះគម្ពីររ៉ូមបានប្រាប់ថានៅក្នុងខ3ព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាព្រះជាបុត្រានៃព្រះគឺព្រះអង្គគឺជាព្រះគង់នៅអកលជានិច្ចអត់មានពេលចាប់ផ្ដើមគឺព្រះអង្គគង់នៅដោយអង្គទ្រង់ដោយបច្ចេស្តាផងព្រះអង្គនៅចំពោះព្រះវរបិតាតែខាងឯនិស្ស័យសាច់ឈាមព្រះអង្គមកប្រសូតដូចជាយើងរាល់គ្នាហើយព្រះអង្គស្ម័គ្រសុគតព្រះអង្គបានប្រគល់ប្រជញ្ញផងព្រះអង្គសម្រាប់មនុស្សទាំងអស់គ្នាគឺព្រះអង្គគឺជាព្រះដែលគង់នៅអកលជានិច្ចហើយនៅក្នុងខ4គឺព្រះអង្គគឺព្រះវិញ្ញាណបរិសុទ្ធបានប្រកាសបានបញ្ជាក់បានធ្វើជាសាក្សីបានប្រាប់ថាព្រះយេស៊ូវគ្រីស្ទព្រះអង្គពិតជាព្រះជាបុត្រានៃព្រះមែនហើយព្រះអង្គគឺជាព្រះដែលគង់នៅអកលជានិច្ចគឺមិនមែនមានដូចជាអ្នកខ្លះគិតថាឬក៏យល់ថាព្រះវិញ្ញាណបានតែងតាំងឬក៏ព្រះវរបិតាបានតែងតាំងឲ្យព្រះយេស៊ូវគ្រីស្ទក្លាយជាព្រះបុត្រាគឺមិនមែនបែបនោះទេតែព្រះអង្គគឺជាព្រះជាបុត្រានៃព្រះគង់នៅតាំងពីអកលជានិច្ចគឺតាំងពីអកលជានិច្ចព្រះអង្គគឺជាព្រះជាបុត្រានៃព្រះពិតហើយព្រះអង្គមានបជនរស់ឡើងវិញនៅក្នុងព្រះចេស្តាហើយព្រះអង្គឯងគឺជាព្រះអម្ចាស់នៃយើងរាល់គ្នាព្រះអង្គគឺជាព្រះ